ស្ដីបងប្អូនយើងមកសិក្សាលើចម្លាក់ដែលនិយាយអំពីព្រះមហារាជមួយគ្រួសារដែលមានបងប្អូន3នាក់ព្រះអង្គត្រូវជាបុត្ររបស់ព្រះបាទយសោវរ្ម័ននិងព្រះនាងសុទន្ត្រាព្រះបាទយសោវរ្ម័ននិងព្រះនាងសុទន្ត្រាមានបុត្រ3អង្គបុត្រទី1បុត្រច្បងជាព្រះមហាក្សត្របុត្រទី1បុត្រច្បងជាព្រះមហាក្សត្រមានព្រះនាមថាព្រះបាទសូរ្យវង្សទី1បុត្រទី2គឺព្រះភកិនេសជាទូតប្រចាំក្រុងរ៉ូមត្រូវបានរ៉ូមកាត់ក្បាលហើយបានត្រូវយកមកតព្រះកេសនៅភ្នំគូលែនចំណែកបុត្រទី3បុត្រពៅគឺព្រះនាងខ្មៅឬលោកយាយម៉ៅសពថ្ងៃព្រះបាទសូរ្យវង្សទី1គង់លើរាជសីហ៍ព្រះអង្គមានវណ្ណៈជាព្រះមហាក្សត្រឬព្រះមហារាជព្រះអង្គសោយរាជនៅក្នុងរជ្ជកាលសម្បូរព្រៃគុកហើយច្បាំងជាមួយជ្វាក៏ត្រូវសោយទីមង្គតនៅក្នុងរជ្ជកាលសម្បូរព្រៃគុកចំណែកព្រះភកិនេសគង់លើដំរីឬគុជសាក្នុងវណ្ណៈជាស្ដេចសឹកសង្គ្រាមឬវណ្ណៈជាជ័យវរ្ម័នជាជ័យវរ្ម័នទី1ចំណែកឯព្រះនាងខ្មៅគង់លើហង្សហង្សគឺជាស្ដេចបក្សីតំណាងឲ្យហង្សគឺជាស្ដេចបក្សីគ្រប់គ្រងលើមេឃតំណាងឲ្យព្រះមហាក្សត្រឬក៏ព្រះមហាក្សត្រីហង្សតំណាងឲ្យធាតុព្រះនិងឋានសួគ៌ឬឋានតុសិតសូមលើកយកឧទាហរណ៍ព្រះនាងខ្មៅឬលោកយាយម៉ៅមនុស្សមានប្រកេះ6ជិះលើហង្សគឺតំណាងឲ្យព្រះនាងខ្មៅត្រូវជាប្អូនបង្កើតរបស់ព្រះបាទសូរ្យវង្សទី1និងព្រះភកិនេសបាទចុះពីព្រះមហាក្សត្រនិងព្រះមហាក្សត្រីថ្នាក់ទី1គឺស្ដេចឧបឈូរាជនិងម្ចាស់ក្សត្រីឧបឈូរាជគ្រប់គ្រងរដ្ឋនីមួយៗទាំង4ថ្នាក់ទី2ជាថ្នាក់ទី2បើចុះពីស្ដេចឧបឈូរាជថ្នាក់ទី2គឺស្ដេចសមន្តរាជនិងក្សត្រីសមន្តរាជជាថ្នាក់ទី3
ជាវណ្ណៈដែលសន្មតតែងតាំងដោយព្រះមហារាជឬព្រះមហាក្សត្របើចុះពីស្ដេចសមន្តរាជថ្នាក់ទី3គឺព្រះបាយ័នជាវណ្ណៈថ្នាក់ទី4តំណាងឲ្យព្រះកេស5ព្រះកេស5ឬព្រះបាយ័នដែលមាននីតិគ្រប់គ្រង2ផ្នែក1ផ្នែកគ្រប់គ្រងផ្នែកកងទ័ពនិង2គ្រប់គ្រងផ្នែករមគលឋានឬផ្នែករដ្ឋបាលដែលមានឋានៈស្មើនឹងនាយករដ្ឋមន្ត្រីសពថ្ងៃដូច្នេះបើឡើងពីព្រះបាយ័នថ្នាក់ទី4មកវិញគឺស្ដេចសមន្តរាជនិងព្រះចាស់ក្សត្រីសមន្តរាជថ្នាក់ទី3ព្រះមហាក្សត្រគឺព្រះបាទសូរ្យវង្សទី1ត្រូវជាបងឯរីឯព្រះនាងខ្មៅគឺជាព្រះម្ចាស់ក្សត្រីសមន្តរាជគឺជាប្អូនតំណាងឲ្យរូបម្ចាស់ក្សត្រីព្រះកេស6គង់លើហង្សព្រះនាងខ្មៅមានឋានៈត្រឹមថ្នាក់ទី3ជាក្សត្រីសមន្តរាជដោយសារព្រះនាងគ្មានព្រះស្វាមីព្រះនាងមិនមែនត្រឹមតែជាក្សត្រីសមន្តរាជព្រះនាងគឺជាមានឋានៈព្រះនាងខ្មៅព្រះនាងខ្មៅមិនមែនត្រឹមតែមានឋានៈជាក្សត្រីសមន្តរាជព្រះនាងមានវណ្ណៈជាស្ដេចសឹកសង្គ្រាមជាវណ្ណៈជ័យវរ្ម័នទី2ចំណែកឯបងរបស់ទ្រង់គឺព្រះបាទភក្កនេះព្រះបាទព្រះភក្កនេះព្រះអង្គជាជ័យវរ្ម័នទី1ព្រះនាងខ្មៅជាមានគរមងារជាជ័យវរ្ម័នទី2ព្រះអង្គមានឈ្មោះមួយទៀតមានរាសនាមមួយទៀតគឺទេពនន្ទរាយ